Hello，同学们好，欢迎来到今天视频。今天我会跟你们分享关于清明节，对不对吗？OK，Hello，สวัสดีครับเนี่ยวันตลอดมาการบอกภาษาจันทร์ทำไมกันนี้เราชื่อหนึ่งเลิกยกจำนวนมวยเจริญบัตรของภาษาจันทร์ได้เยี่ยมปีกรรมที่บอลชิงมิงบาทในชีภาษาจันทร์ยังหายท่าชิงมิงเจียจังกับพริมมาดอกเนี้ยตาตาของเราตะบอลนี้เราชื่อหนึ่งเลิกยกผมวัดในกรรมที่บอลชิงมิงคลาในเราดองเราชื่อเมียนไฮไลท์เปี้ยให้หนึ่งซึ่งเธอในทางของมาตะบอลที่ไว้ที่จังsự an từ đầm đón hay bạp biệt bla bla. Đó. Thì mỗi清明节是中国传统节日之一。cái đám ấy. 传统节日nước bỏ chỉ về xa khám những thà cam thị bọn bập bầy này nè. Là ngày. Cam thị bọn chơi mấy cứ chia cam thị bọn bập bầy này chân mùi. Okay. 通常只他们来那个制度的，在了每年的4月4日或5日chỉ thom đá cái tay tay bọc lángនៅថ្ងៃទី4ឬថ្ងៃទី5ខែ4នៃឆ្នាំនីមួយៗ这一天នៅថ្ងៃនោះ人们主要进行扫墓 OK 扫墓听到吗就是扫墓翻译什么扫墓บอกมาทาសម្អាតភ្នោណាក្នុងភាសាចិនអានថា扫墓គេ祭祖គឺការបូជាការគោរពបូជាទៅដល់ដូនតា对给同时也会踏低声踏青នេះគឺការចេញទៅក្រៅនៅក្នុងរដូវផ្ការី spring outside ទីដល់是什么对នៅថ្ងៃនោះគឺមនុស្សម្នាគ្រប់គ្នាគាត់ត្រូវតែធ្វើការសម្អាតភ្នោនិងគោរពបូជាទៅដល់ដូនតាហើយក្នុងទន្ទឹមពេលជាមួយគ្នានោះដែរក៏គាត់ចេញទៅក្រៅនៅក្នុងរដូវផ្ការីគេ亲近大自然亲近大自然ដើម្បីផ្សារភ្ជាប់ជាមួយនឹងធម្មជាតិជុំវិញហ្នឹងហើយខែ4ខែ3ខែ4ហ្នឹងគឺពេញផ្ការីកហើយនៅប្រទេសចិនប្រទេសជប៉ុនប្រទេសកូរ៉េផ្ការីកពេញហ្នឹងហើយអញ្ចឹងជាទៅកម្មវិធីហ្នឹងគឺធ្វើឡើងនៅចន្លោះរយៈពេលហ្នឹងដែរប៉ុន្តែវាមានដើមទងខុសពីហ្នឹងទៀត对不对吗清明节កម្មវិធីបន់ឆេងម៉េង不仅មិនត្រឹមតែ表达了对逝去亲人的怀念之情កម្មវិធីបន់ឆេងម៉េងមិនត្រឹមតែវាបានបង្ហាញអំពីការនឹករលឹកដឹងគុណដល់សាច់ញាតិដែលចែកឋានពាក្យថា怀念ងាយស្រួលបកប្រែទេគឺការនឹករលឹកណាការចងចាំការនឹករលឹកដោយអារម្មណ៍នៃការចងចាំនៃការនឹករលឹកដល់សាច់ញាតិដែលចែកឋាន也体现的中华文化中ចឹងមិនថាម៉េចពាក្យថា体现នេះគឺយើងបកថាឆ្លុះបញ្ចាំងនៅក្នុងចំណោមវប្បធម៌ចិនដែលត្រូវបានឆ្លុះបញ្ចាំងจง是អំពីគុណតម្លៃ家庭នៃក្រុមគ្រួសារ和孝道的传统ហ្នឹងហើយ孝道គឺការកតញ្ញូការសម្ដែងការដឹងគុណពីកូនហើយក៏ជាទម្លាប់នៃការកតញ្ញូឬការដឹងគុណពីកូនទីត是什么那面板凳老师来问罗萨爹清明节是中国的传统节日之一通常在每年的4月4日或者5日这一天人们的主要进行的扫墓祭祖同时也会踏青亲近大自然清明节不仅表达了对逝去亲人的怀念的热情也体现中华的文化中重视家庭和孝道的传统对不对吗តោះឥឡូវយកទៅ practice ខ្លួនឯងណា老师មានប៉ុណ្ណឹងនៅក្នុងចំណុចនេះអញ្ចឹងពាក្យពេចន៍អស់ហ្នឹងយកទៅរៀន practice ខ្លួនឯងតាមទៀតដើម្បីចងចាំពាក្យភាសាចិនបានច្រើនសម្រាប់ភ្នូភាសាម៉េចក្នុងភាសាចិន就是扫墓អញ្ចឹងឲ្យនឹង扫墓ណាអានឲ្យចំពាក្យហើយប្រើចំវាកម្មវិធីបន់ប្រពៃណីគេថាម៉េច传统节日អញ្ចឹង传统节日អញ្ចឹងប្រើវាមកទីដល់是什么អូខេការចងចាំការនឹករលឹកក្នុងភាសាចិនថាម៉េច就是怀念អញ្ចឹងផ្សេងចាំមកចឹងនេះគឺជាចំណុចមួយដែលលោកស៊ូចង់ប្រាប់តោះចូលដល់សាច់រឿងរបស់យើងវិញតែម្ដងអូខេ
តើមានដើមទមអីគេខ្លះទៅដែលដើមទមខ្លះទៅដែលវាបង្កើតបានទៅជាកម្មវិធីបនឆេងមីងហ្នឹងអូខេគេដាក់ម៉េច春秋时期នៅក្នុងចន្លោះនៅរដូវផ្ការីកនិងរដូវស្លឹកឈើជ្រុះគេស្លឹកឈើជ្រុះផ្ការីកជាទៅគឺស្លឹកឈើជ្រុះមុនបានដល់ផ្ការីកមិនផ្ការីកមុនស្លឹកឈើជ្រុះទេណា对តាផ្ការីកហើយដុះស្លឹកវិញហើយដល់រដូវហ្នឹងហើយចាប់ដើមផ្សេងទៀតហើយតាគេថាម៉េច饶以为忠臣叫接着退ហ្នឹងគឺឈ្មោះរបស់គេណាអញ្ចឹង忠臣ហ្នឹងបងមកថាម៉េចបងមកថាមន្ត្រីដែលស្មោះត្រង់អញ្ចឹងក្នុងភាសាចិនថា忠臣អ៊ីវៃនេះគឺជា mercy word មួយដែលគេប្រើវាអ៊ីកក៏បានដែរបងប្អូនចង់ប្រើអ៊ីកបង្គាន់ថាធម្មតាក៏មានតួនាទីមុខតំណែងអញ្ចឹងគេប្រើពាក្យអ៊ីវៃដែរដូចជាអ៊ីវៃ老师那个老师ខុសគ្នាមិន有很多学生都问我这个的问题但是都一样 OK 但是如果你想用的标准对吗អ្នកនរគ្នាបើចង់ standard អ្នកនរគ្នាត្រូវប្រើពាក្យវ័យហ្នឹងឯងចំពោះមុខរបរការងារឬក៏ទូទៅណាឬក៏ពេលខ្លះអ្នកនរគ្នាចង់គួសមក៏ចាំបាច់ត្រូវប្រើពាក្យវ័យហ្នឹងដែរតោះប៉ុណ្ណឹងមានមន្ត្រីស្មោះត្រង់ម្នាក់ដែលមានឈ្មោះថាជា泽推អូខេ他正追溯对不对吗正追溯 OK 金文公流亡他国对不对吗他国អូខេឥឡូវយើងមើលដល់គ្នាទៅពាក្យថាជួយនេះពាក្យថាជួយជួយនេះគឺ funny ស្មើជួយជួយនេះគឺមានថាដើរតាមហើយពាក្យថាជីនវ៉ាន់កុងនេះគឺជាឈ្មោះស្ដេចជីនវ៉ាន់កុងណាទេលាវវ៉ាងនេះគឺនិរទេសឬក៏រដ្ឋកិច្ចខ្លួនថាគាត់នេះគឺអីគេប្រទេសផ្សេងទៀតទីដល់មកចឹងនេះគឺជាពាក្យមួយឬក៏ជាចំណុចមួយដែលអ្នកគ្នាត្រូវស្គាល់វាហើយប្រើប្រាស់វាជាទូទៅទីតងលោកសួរស្មាគាត់នឹងគឺដើរតាមស្ដេចគាត់ដើរតាមស្ដេចជីនវ៉ាន់កុងដើម្បីធ្វើការនិរទេសខ្លួនពីទៅប្រទេសផ្សេងទៀតទៅប្រទេសដទៃចឹងអូខេ在ណា艰难的时候在艰难的时候艰难នឹងបើយើងនិយាយពីទៀតណានមួយម៉ាត់ហ្នឹងគឺវាលំបាកហើយចុះបន្ថែមពាក្យថាជាណានទៀតមានតែម៉េចវាលំបាកខ្លាំងក្នុងសារភាពដែលលំបាកខ្លាំងហ្នឹង他甚至 OK割下这几腿上的肉នោះគឺសាច់ដែលនៅលើជើងខ្លួនឯងគាត់ជាសំបីតែសាច់ជើងរបស់ខ្លួនឡៃជោជូដើម្បីជួយសង្គ្រោះជីវិតស្ដេចហ្នឹងគឺដើម្បីជួយសង្គ្រោះជីវិតស្ដេចជីនវ៉ាន់កុងហ្នឹងជិនតមកអញ្ចឹងគាត់ជាសំបីតែជើងរបស់គាត់ហ្នឹងហើយ就是中文说是腿ណាហ្នឹងអ្នកគ្នាដឹងណា腿សំដៅលើគេ腿គឺមកតួជើងរបស់ហ្នឹងគេថា腿ហើយគេមិនមែនចោឯណាហ្នឹងហើយ腿对不对吗后来ក្រោយមកជីនវ៉ាន់កុងហ្នឹងតាំងសាំងនគរជីនគាត់ក៏បានคล้ายទៅជាស្ដេចក្រោយមកជីនវ៉ាន់កុងក៏คล้ายជាស្ដេចយល់ទេតោះលងសង្យេ对这个想要奖赏他ក៏ចង់ឲ្យរង្វាន់លើកទឹកចិត្តគាត់ក៏ប៉ុន្តែហ្នឹងហើយជាជើធ្វើហ្នឹងមិនតែគាត់ជាគាត់អត់ព្រមណាគាត់បដិសេធដោយគាត់មិន隐居山林对这个隐居山林翻译什么隐居山林ន័យថាគាត់អត់ព្រមយកទេហើយគាត់ក៏សុខចិត្តទៅរស់នៅឯកោតែឯងនៅក្នុងអីគេនៅក្នុងព្រៃភ្នំគេ不愿接受មិនព្រមទទួលចឹងអំណោយក៏ព្រមទទួលទេក៏សុខចិត្តទៅនៅក្នុងព្រៃក្នុងសាច់រឿងខ្លះគាត់ថាទៅនៅពីអ្នកម្ដាយរបស់គាត់ក្នុងសាច់រឿងខ្លះគឺគាត់ទៅនៅគេអត់បាននិយាយពីម្ដាយទេចឹងអាហ្នឹងគឺជាសាច់រឿងទូទៅដែលយើងនិយាយណាទីតោះ是说吗对តាឥឡូវបន្តទៀត老师ទៅលឿនតិចណា对为了逼他出山ដើម្បីបង្ខំឲ្យគាត់ចេញមកក្រៅពីថាឈូសាន对
金文公下令放火烧山 ok 下令នឹងមានថាម៉េចបានបញ្ជាឲ្យ这个放火ហ្នឹងគឺភ្លើងដុតភ្លើងឲ្យឆេះភ្នំហ្នឹងព្រៃភ្នំហ្នឹងណា对吗这是烧山ណាហ្នឹងហើយ结果ជាលទ្ធផលគឺមិនទៅហ្នឹងហើយ接着推នឹង不幸被烧死ហ្នឹងហើយជាលទ្ធផលហ្នឹងគាត់សំណាងអាក្រក់ណា不幸សំណាងអាក្រក់គឺត្រូវបានភ្លើងឆេះស្លាប់听到了是说吗ហ្នឹងហើយ为了的纪念他ដើម្បីជាការចងចាំដល់គាត់ដើម្បីជាការចងចាំដល់គាត់对金文公នឹង规定ហ្នឹងហើយស្ដេចជីនវ៉ាន់កុងហ្នឹងក៏បានដាក់ទៅជាច្បាប់ទម្លាប់មួយ是规定在的一天不能生火អូខេមានថាម៉េចនៅថ្ងៃហ្នឹងគឺមិនឲ្យដុតភ្លើង只能吃零食ញ៉ាំតែរបស់ណាជាអាហារត្រជាក់ទេអញ្ចឹងអត់ឲ្យញ៉ាំអីផ្សេងញ៉ៃទេគឺអាហារដែលត្រជាក់អញ្ចឹងនេះគឺជាចំណុចមួយដែលគាត់ផ្ដាំណាឲ្យប្រភេទអាហារចិត្តអ្នកគ្នាទៅសេចនៅក្នុង Google លើដាក់ថា就是零食ទៅដែលជាទៅគេហៅថាហានសឺជាហ្នឹងជាទៅមុនឈីងមីងជាហ្នឹង2ថ្ងៃ3ថ្ងៃទៅប៉ុន្តែចុងបញ្ចប់មកវានៅក្នុងចន្លោះធ្វើក្នុងថ្ងៃតែមួយគ្នាទីតមក这就是នេះគឺជាប្រភពអាហារចិត្តហ្នឹងគឺជាប្រភពមួយដែលមកពីណា这个由来ប្រភពដែលមកពីកម្មវិធីបនហានសឺជាហ្នឹងគឺកម្មវិធីបនដែលរំលឹកគុណដូនតាដូចគ្នានោះឯងហ្នឹងហើយទី10មកឥឡូវយើងទៅមើលចំណុចចុងក្រោយតែម្ដង随着时候的发展ហ្នឹងហើយមានថាម៉េចការអភិវឌ្ឍឬក៏ការវិវត្តនៃពេលវេលាជាយូរឡងជាបន្តហ្នឹងហើយហានសឺជាកម្មវិធីបនហានសឺជាហ្នឹងអូខេ就是这件发生什么这件បន្តិចម្ដង以清明节融合មានថាម៉េចបន្តិចម្ដងវាត្រូវបានរួមបញ្ចូលគ្នារវាងហានសឺជាហើយនិង清明节人们在这一天手部给祭祖ដែលមនុស្សគ្រប់គ្នានៅថ្ងៃហ្នឹងគេសម្អាតភ្នោនិងគោរពដល់ដូនតា表达对祖先的怀念对不对吗ដែលបង្ហាញអំពីការរលឹកដឹងគុណដែលដូនតាដែលបានចែកឋាន同时ជាមួយគ្នានោះដែរ也迎接春天的到來ក៏ជាការស្វាគមន៍ការមកដល់នៃរដូវផ្ការី春节រដូវផ្ការី形成了今天的清明节ហើយក៏វាបានបង្កើតណា这个形成បង្កើតទៅជាកម្មវិធីបន់ឈីងមីងជារហូតមកដល់សប្តាហ៍ថ្ងៃអញ្ចឹងមានប៉ុណ្ណឹងនៅក្នុងអត្ថបទភាសាចិនលោកsưអូខេអ្នកគ្នាចង់ដឹងចង់រៀនចង់សិក្សាពីអត្ថបទភាសាចិនណាបន្ថែមទៀតសូមសួរលោកsưណាអូខេលោកsưឃើញគ្នាយើងមើលក៏ប៉ុន្តែមិនដឹងថាគាត់មើលជាប់កម្រិតប្រហែលនាទីក្នុងវីដេអូមួយចប់អត់ទេគោលបំណងនៅក្នុងការផលិតវីដេអូភាសាចិនលោកsưគឺក្នុងនាមជាជនជាតិខ្មែរដូចគ្នាគូចង់ចែករំលែកនៅអ្វីដែលគូមានហើយអ្វីដែលអ្នកគ្នាមានអញ្ចឹងយើងធ្វើការហ្នឹងហើយ change គ្នាទៅវិញទៅមកយើងធ្វើការផ្លាស់ប្ដូរយើងធ្វើការរៀនសូត្រគូមានរឿងជាច្រើនដែលនឹងត្រូវចែករំលែកដល់គ្នាហើយសង្ឃឹមថារាល់វីដេអូរបស់លោកsưគឺវានឹងជួយដល់ការអភិវឌ្ឍសមត្ថភាពការគិតស៊ីជម្រៅកុំភ្លេច comment ប្រសិនបើអ្នកគ្នាមានសំណួរឬក៏មានបញ្ហាឬក៏មានចំណុចណាផ្សេងទៀត like សម្រាប់ការចូលចិត្តវីដេអូនេះបើសិនអ្នកគ្នាមើលទៅចូលចិត្តសូម like ហើយ subscribe សម្រាប់អ្នកដែលមិនទាន់ subscribe នៅក្នុង channel Wisdom Institute គូនឹង post វីដេអូជាប្រចាំនៅរៀងរាល់សប្តាហ៍អញ្ចឹងសង្ឃឹមថាអ្នកគ្នានឹងអាចយកវីដេអូទាំងអស់នេះទៅរៀនសូត្រទៅសិក្សាបន្ថែមទៅលើពាក្យឬក៏វិជ្ជាឬក៏ការប្រើប្រាស់ផ្សេងៗទៀតនៅក្នុងភាសាចិនបែបស៊ីជម្រៅជួបគ្នានៅវីដេអូក្រោយ谢谢大家拜拜再见拜